ដែលដាក់ជាលោកបាន3 2 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40គេកូនហើយពាក្យកាលីមានចាំមើលតមូនតៃតានបោះទៅនោះបាទតោះតោះអាគេគេកូនពីរបស់ទៅទៀតដៃជូលទៅដើរវិញបងវាដៃជូលបន្តិចមានតពាងឯតប្រាំគេកូនអត់តប៉ាងគេគេកូនអើយហើយឡើងខុសអត់ស្អាតខ្វាយឡើងខុសអត់ឡើងខុសគេគេស្អីគេត្រូវនឹងអស់